Good morning, everybody. Welcome to study English. Today we study about basic English class, Unit 5, long vowel O, spelling sound O. បាទជំរាបសួរកូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូបន្តមេរៀនថ្នាក់ភាសាអង់គ្លេសមូលដ្ឋានមេរៀន5ស្រៈអូវែងការប្រកបពាក្យសំឡេងអូលអូលដូចជាពាក្យថា whole mole អូខេមុនចូលដល់មេរៀនសូមកូនទាំងអស់គ្នាជួយចុចពាក្យ subscribe ដល់ channel របស់លោកគ្រូម្នាក់មួយផងអូខេ let's go រៀនប្រកបពាក្យភាសាអង់គ្លេសសំឡេងអូលអក្សរ O L E អក្សរ O L E យើងយកពាក្យខាងដើមគេផ្សំជាមួយជញ្ជាក់ខាងដើមអក្សរ H បូកឲ្យ O L E ទៅជា whole គេ whole យើងប្រែថារុនគេ whole ប្រែថារុនឬក៏ប្រហោងអូខេអក្សរ M បូកឲ្យ O L E ទៅជា mole គេ mole គេ all mole សំឡេង O សំឡេង all mole គេ mole ប្រែថាសត្វកំពីងដូងណាអូខេអញ្ចឹងពាក្យទី1គឺ whole ប្រែថារុនឬក៏ប្រហោងពាក្យទី2ប្រែថាពាក្យទី2 mole គេ mole ប្រែថាសត្វកំពីងដូងគេ mole សត្វកំពីងដូងអូខេឥឡូវយើងទៅសិក្សាអំពីឧទាហរណ៍នៃពាក្យទាំងពីរនេះទាំងអស់គ្នាអូខេឧទាហរណ៍ examples អូខេទី1 1 that is the whole its small home that is the whole its small home that is the whole its small home នោះគឺរុនមួយរុននោះគឺជាផ្ទះរបស់សត្វកំពីងដូងណា The more likes to live in hole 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 ប្រែថាសត្វកំពីងដូងចូលចិត្តរស់នៅក្នុងរុនសត្វកំពីងដូងចូលចិត្តរស់នៅក្នុងរុនម្ដងទៀតទី1អានថា that is the whole its small home នោះគឺរុនមួយរុននោះគឺជាផ្ទះរបស់សត្វកំពីងដូង The more likes to live in hole សត្វកំពីងដូងចូលចិត្តរស់នៅក្នុងរុនអូខេឥឡូវយើងសង្ខេបមេរៀនយើងឡើងវិញនៅក្នុងថ្នាក់មូលដ្ឋានគេថ្នាក់ basic គេ basic យើងរៀនតែពីរពាក្យប៉ុណ្ណោះចឹងអក្សរ O L E សំឡេង all O L E សំឡេង all អក្សរ O សរ O ហើយអក្សរ low ណា all គេ all ដល់យើងផ្សំជាមួយជួយជំនះខាងដើមឧទាហរណ៍ថាអក្សរ H បូកឲ្យ O L E ទៅជា whole ប្រែថារុនអក្សរ M បូកឲ្យ O L E ទៅជា mole គេ mole ប្រែថាសត្វកំពីងដូងអូខេអញ្ចឹងពាក្យដែលយើងរៀននៅក្នុងសំឡេង O L E នេះមានពីរពាក្យទី1អានថា whole ប្រែថារុនឬក៏ប្រហោងពាក្យទី2អានថា mole ប្រែថាសត្វកំពីងដូងអូខេវីដេអូលោកគ្រូសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមកូនទាំងអស់គ្នារងចាំតាមដានទស្សនានៅវីដេអូក្រោយទៀតOkay, I want to say goodbye. See you later.